សហការកបมองតတភាពមង្គលការប្អូនស្រីពៅរបស់ភរិយាអ្នកអកញាលេងនាវត្រាតបតែងស្អាតតែភ្នែកដល់ហើយពិសេសមើលទៅមុខរោងវិញលេងសុតតែតាំងឡានទំនើបថ្លៃៗទៀតដល់ថ្នាក់គេឃើញហើយលွမ်းមាត់ថាចង់ដឹងរឿងរ៉ាវលំអិតបន្ទែមយ៉ាងណាណូសូមទតទស្សនាបន្តជាមួយនឹងខ្ញុំនាថ្ងៃទី24ខែមករាឆ្នាំ2021គេប្រទះឃើញមង្គលការមួយ បានរៀបចំតុបតែងរោងពិធីមើលទៅពិតជាស្អាតស្បាស្អាតប្រណិតដល់ថ្នាក់ធ្វើឲ្យមហាជនជាច្រើនផ្ទូកាចាប់អារម្មណ៍យ៉ាងខ្លាំងកូនកំឡោះត្រូវបានគេស្គាល់ឈ្មោះថាសៀងវ៉ាន់ដេតនិងកូនក្រមុំមានឈ្មោះឈើនស្រីដែនមួយវិញទៀតបើកូនក្រមុំក៏ត្រូវជាប្អូនស្រីប៉ៅរបស់ភរិយាអ្នកអុកញ៉ាលេងនាវត្រាផងដែរភរិយាអ្នកអុកញ៉ាលេងនាវត្រាក៏ធ្លាប់បានបញ្ជាក់ប្រាប់ថា អ្នកខ្ញុំសូមអភ័យទោសដល់បងប្អូនភញវកិត្តយុធទាំងអស់ដែលនាងខ្ញុំបានអ ੰਜ ើងបងបងកាកថ្ងៃពិព្រុសខ្ញុំចង់ surprise បងបងភរិយាអ្នកអកញាលេងនវត្រាក៏បានបញ្ជាក់បន្ថែមនៅក្នុង comment ថាជម្រាបសួរបងស្រីចាបងកម្មវិធីកាប្អូនស្រីបើរបស់ខ្ញុំមិនត្រឹមតែប៉ុណ្ណោះទេគ្រុបគ្នារត់តែចាប់អារម្មណ៍ថែមទៀតនោះគឺនៅមួយ ចាស់មុខរោងពិធីមកកោការនេះលេខសបតែតាំងរុញទំនើបទំនើបថ្លៃថ្លៃទៀតផងដែរដែលមើលទៅពិតជាអស្ចារ្យខ្លាំងណាស់មិនសរសើរពិតជាមិនបានឃើញបែបនេះព្រ្លៀមម្នាក់ម្នាក់ចូលខមមិនថាលុយណាស់មើលទៅដូចជាកម្មវិធីតាំងពីពលឡានអញ្ចឹងឡានច្រើនម្លេះហើយ ជីកាត់យប់មិញរោងស្អាតណាស់ស្អាតណាស់មិនចាស់ថ្លៃស្នាដៃតបតែងរោងពិតជាស្អាតហើយក៏មានពាក្យពិភាក communs ជាច្រើនទៀតដែលលើកសរសើរអំពីការរៀបចំរោងហើយនឹងនៅពេលដែលឃើញឡានដ៏ស្អាតបានតាំងនៅមុខរោងផងដែរដែលមើលទៅដូចជាការតាំងពិព័រណ៍លក់រົດយន្តអញ្ចឹងតេតតងទៅនឹងព៉ាមីនីក៏បានបញ្ចប់អរគុណព្រឹម្មិតដែលតែងតាំងនិយមគ្រប់តរ Hello FB delivery របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានប៉ុមមានថ្មីថ្មីក្តីក្តៅផ្លែផ្លែកហើយតនហេតកានូសូមជួយចុច like share និង subscribe លើ channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានប៉ុមមានថ្មីថ្មីបន្តតាមទៀតមានពីពិចសម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជំនួនផងដែរចា៎សូមអរគុណក៏សូមជម្រាបលា